មិនដូចទៅនឹងបច្ចេកវិទ្យាដតីទៀតដូចជាអំពូលភ្លើងឬក៏ទូរស័ព្ទនោះទេអ៊ីនធឺណិតពុំមានអ្នកបង្កើតឡើងតែម្នាក់ឯងបានឡើយដោយវាបានវិវត្តខ្លួនជាបន្តបន្ទាប់រហូតក្លាយមកជាអ្វីដែលពួកយើងប្រើប្រាស់សព្វថ្ងៃអ្នកវិទ្យាសាស្ត្រនិងអ្នកស្រាវជ្រាវបានប្រើប្រាស់វាអស់ជាច្រើនឆ្នាំសម្រាប់តែការទំនាក់ទំនងនិងចែករំលែកទិន្នន័យជាមួយគ្នាបច្ចុប្បន្នវិញយើងទាំងអស់គ្នាប្រើអ៊ីនធឺណិតស្ទើរតែសម្រាប់អ្វីៗទាំងអស់ហើយចំពោះមនុស្សភាគច្រើនពួកគេប្រហែលជាមិនអាចស្រមៃចេញនោះឡើយនៅការរស់នៅដោយគ្មានវារឿងរ៉ាវនៃការឈានឆ្ពោះទៅបង្កើតបណ្ដាញអ៊ីនធឺណិតបានចាប់ផ្ដើមដំបូងបំផុតកាលពីសម័យសង្គ្រាមត្រជាក់ការភ័យខ្លាចក្រោយសហភាពសូវៀតបាញ់បង្ហោះកាយរណបស្ពុតនិកឡើងទីអវកាសនៅថ្ងៃទី4ខែតុលាឆ្នាំ1957សហភាពសូវៀតបានបាញ់បង្ហោះកាយរណបដំបូងបំផុតលើលោកឡើងទៅទីអវកាសផ្កាយរណបនោះមានឈ្មោះថាស្ពុតនិកហើយវាមិនមានមុខងារអស្ចារ្យអ្វីនោះទេក្រៅតែពីបាញ់ជូនរលកសញ្ញាខ្លីៗហើយគោចរជុំវិញផែនដីប៉ុណ្ណោះទោះជាបែបនេះក្តីសហរដ្ឋអាមេរិកយល់ថាស្របពេលដែលអ្នកវិទ្យាសាស្ត្រនិងវិស្វករចំណានរបស់ខ្លួនបានផ្ដោតលើការបង្កើតរថយន្តធំៗនិងទូរទស្សន៍ល្អល្អសហភាពសូវៀតឯណោះវិញហាក់បានផ្ដោតទៅលើវត្ថុដែលមិនសូវលេចធ្លោនោះទេប៉ុន្តែប្រហែលអាចជួយពួកគេឲ្យឈ្នះសង្គ្រាមត្រជាក់ដូច្នេះហើយក្រោយការបាញ់បង្ហោះផ្កាយរណបស្ពុតនិកអាមេរិកបានចាប់ផ្ដើមយកចិត្តទុកដាក់ជាខ្លាំងជាងមុនទៅលើផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសាលារៀននៅអាមេរិកបានចាប់ផ្ដើមចាត់បញ្ចូលនៅមុខវិជ្ជាដូចជាគីមីវិទ្យារូបវិទ្យានិងគណិតវិទ្យាកម្រិតខ្ពស់ចំណែកក្រុមហ៊ុននានាត្រូវបានរដ្ឋាភិបាលផ្ដល់កម្ចីឥតសំណងដើម្បីយកទៅវិនិយោគលើការស្រាវជ្រាវនិងអភិវឌ្ឍផ្នែកវិទ្យាសាស្ត្រចំណែករដ្ឋាភិបាលអាមេរិកផ្ទាល់បានបង្កើតទីភ្នាក់ងារថ្មីៗដូចជា NASA និង APA បច្ចុប្បន្នហៅថា DARPA ដើម្បីផ្ដោតលើការផលិតបច្ចេកវិទ្យាសម្រាប់សម័យអវកាសដូចជាគ្រាប់រ៉ុកកែតអាវុធនិងកុំព្យូទ័រការចាប់កំណើតនៃ APA Net អ្នកវិទ្យាសាស្ត្រនិងអ្នកជំនាញវិស័យយោធាអាមេរិកមានក្តីបារម្ភជាពិសេសចំពោះលទ្ធភាពនៃការវាយប្រហារមកលើប្រព័ន្ធបណ្ដាញទូរសាពរបស់សហរដ្ឋអាមេរិកពីសំណាក់សហភាពសូវៀតពួកគេខ្លាចថាមីស៊ីលតែមួយគ្រាប់ប៉ុណ្ណោះអាចកំទេចខ្សែបណ្ដាញទូរសាពទាំងអស់ដែលមានសារៈសំខាន់ជាខ្លាំងសម្រាប់ការទំនាក់ទំនងគ្នានៅចម្ងាយឆ្ងាយនៅឆ្នាំ1962អ្នកវិទ្យាសាស្ត្រម្នាក់ដែលមកពីសាកលវិទ្យាល័យមីតនិងទីភ្នាក់ងារអាប៉ាឈ្មោះថាJCR Lickslider បានស្នើឡើងនៅដំណោះស្រាយសម្រាប់បញ្ហានេះនោះគឺការបង្កើតបណ្ដាញកុំព្យូទ័រទ្រង់ទ្រាយធំមួយដែលអាចឆ្លើយតបជាមួយគ្នាបានបណ្ដាញកុំព្យូទ័របែបនេះនឹងអនុញ្ញាតឲ្យថ្នាក់ដឹកនាំប្រទេសក៏ដូចជារដ្ឋាភិបាលទាំងមូលនៅតែអាចតាក់ទងគ្នាបានដដែលបើទោះជាបណ្ដាញទូរស័ព្ទត្រូវសូវៀតកុំតិចខ្ទេចក៏ដោយនៅឆ្នាំ1969អ្នកវិទ្យាសាស្ត្រមីតម្នាក់ទៀតបានបង្កើតមធ្យោបាយមួយដើម្បីបញ្ជូនព័ត៌មានរវាងកុំព្យូទ័រហៅថា packet switching វិទ្យាសាស្ត្រនេះគឺបំបែកទិន្នន័យទៅជាកញ្ចប់កញ្ចប់មុនពេលបញ្ជូនពួកវាទៅកាន់គោលដៅតាមរបៀបនេះកញ្ចប់ទិន្នន័យនីមួយៗអាចធ្វើដំណើរលើច្រកផ្លូវផ្សេងៗគ្នាពីកន្លែងមួយទៅកន្លែងមួយប្រសិនបើគ្មាន packet switching នេះទេបណ្ដាញកុំព្យូទ័ររបស់រដ្ឋាភិបាលអាមេរិកហៅថា ARPANET គឺច្បាស់ជាមានចំណុចខ្សោយមិនខុសពីបណ្ដាញទូរស័ព្ទឡើយសារឬ Login នៅថ្ងៃទី29ខែតុលាឆ្នាំ1929បណ្ដាញ ARPANET បានធ្វើតេស្តបញ្ជូនសារជាលើកដំបូងតាមរបៀបទំនាក់ទំនង Node to Node គឺរវាងម៉ាស៊ីនកុំព្យូទ័រមួយទៅកាន់ម៉ាស៊ីនកុំព្យូទ័រមួយទៀតក្នុងពេលនោះគឺម៉ាស៊ីនកុំព្យូទ័រ1
ស្ថិតនៅមន្ទីរពិសោធន៍នៅឯសាកលវិទ្យាល័យ California ហៅកាត់ថា UCLA ដែលស្ថិតក្នុងទីក្រុង Los Angeles រីឯម៉ាស៊ីនកុំព្យូទ័រមួយទៀតនៅសាកលវិទ្យាល័យ Stanford ក្នុងរដ្ឋ California ដូចគ្នាហើយកុំព្យូទ័រនីមួយមានទំហំប៉ុនកូនផ្ទះមួយខ្នងសារដែលត្រូវបានបញ្ជូនគឺពាក្យខ្លីនិងសាមញ្ញដែលហៅថា login ប៉ុន្តែវានៅតែធ្វើឲ្យបណ្ដាញកុំព្យូទ័រដ៏ក្មេងខ្ចីនេះកាំងដដែលដោយកុំព្យូទ័រនៅ Stanford ទទួលបានតែ2អក្សរដំបូងប៉ុណ្ណោះការរីកដុះដាលនៃបណ្ដាញ ARPANET មកដល់ចុងឆ្នាំ1969មានកុំព្យូទ័រតែ4គ្រឿងប៉ុណ្ណោះដែលត្រូវបានតភ្ជាប់ក្នុងបណ្ដាញ ARPANET ប៉ុន្តែវាបានរីកដុះដាលជាបន្តបន្ទាប់នៅកំឡុងទសវត្សរ៍ឆ្នាំ1970នៅឆ្នាំ1971បណ្ដាញកុំព្យូទ័រ AlohaNet របស់សាកលវិទ្យាល័យ Hawaii ត្រូវបានតភ្ជាប់ជាមួយ ARPANET ហើយ2ឆ្នាំក្រោយមកបណ្ដាញកុំព្យូទ័រនៅក្រៅប្រទេសគឺនៅសាកលវិទ្យាល័យទីក្រុងឡុងនិងមជ្ឈមណ្ឌលរ៉ាដាស្រាវជ្រាវរបស់អង់គ្លេសនៅ Norway ក៏ត្រូវបានតភ្ជាប់ថែមទៀតក៏ប៉ុន្តែស្របពេលដែលបណ្ដាញកុំព្យូទ័រដែលពឹងផ្អែកលើមធ្យោបាយ packet switch នេះរីកដុះដាលទៅបញ្ហាក៏បានកើតឡើងគឺវាពិបាកក្នុងការរួមបញ្ចូលកុំព្យូទ័រទាំងនោះឲ្យទៅជាអន្តរបណ្ដាញមួយឬ internet ដែលអាចធ្វើទំនាក់ទំនងជាលក្ខណៈសកលពេលមកដល់ចុងទសវត្សរ៍ឆ្នាំ1970អ្នកវិទ្យាសាស្ត្រកុំព្យូទ័រម្នាក់ឈ្មោះថា Winton Cerf បានចាប់ផ្ដើមរិះរកវិធីដោះស្រាយបញ្ហានេះតាមរយៈការបង្កើតមធ្យោបាយសម្រាប់ឲ្យកុំព្យូទ័រទាំងអស់នៅតាមបណ្ដាញកុំព្យូទ័រតូចៗនៅជុំវិញពិភពលោកអាចធ្វើទំនាក់ទំនងគ្នាបានដោយប្រសិទ្ធភាពលោក Cerf បានហៅមធ្យោបាយរបស់លោកថា Transmission Control Protocol ឬហៅកាត់ថា TCP ក្រោយមកលោកបានបន្ថែម Protocol មួយទៀតហៅថា Internet Protocolសពថ្ងៃពាក្យកាត់របស់ protocol ទាំងនេះត្រូវយើងឃើញនៅក្នុងកុំព្យូទ័រគឺ TCP/IP មធ្យោបាយរបស់លោកសាប់ត្រូវគេចាត់ទុកថាប្រៀបដូចជាការចាប់ដៃណែនាំឲ្យម៉ាស៊ីនកុំព្យូទ័រនៅឆ្ងាយឆ្ងាយនិងខុសៗគ្នាអាចស្គាល់គ្នាបានដោយប្រសិទ្ធភាពយ៉ាងដូចនេះនៅក្នុងលំហនៃបណ្ដាញកុំព្យូទ័របណ្ដាញ World Wide Web មធ្យោបាយរបស់លោកសាប់ក៏បានប្រែក្លាយអ៊ីនធឺណិតទៅជាបណ្ដាញកុំព្យូទ័រលក្ខណៈសកលដែលអាចធ្វើការទំនាក់ទំនងគ្នាបានដោយរលូនពេញមួយទសវត្សរ៍ឆ្នាំ1980ក្រុមអ្នកស្រាវជ្រាវនិងអ្នកវិទ្យាសាស្ត្របានប្រើប្រាស់វាដើម្បីផ្ញើឯកសារនិងទិន្នន័យពីកុំព្យូទ័រមួយទៅកាន់កុំព្យូទ័រមួយទៀតប៉ុន្តែការវិវត្តនៃបណ្ដាញអ៊ីនធឺណិតមិនទាន់បញ្ចប់ត្រឹមនេះឡើយដោយនៅឆ្នាំ1991អ្នកជំនាញកុំព្យូទ័រម្នាក់នៅឯប្រទេសស្វីសដែលមានឈ្មោះថា Tim Berners-Lee បានណែនាំឲ្យពិភពលោកបានស្គាល់នៅ World Wide Web World Wide Web មិនមែនជាបណ្ដាញអ៊ីនធឺណិតដែលសម្រាប់តែប្រើដើម្បីផ្ញើឯកសារឬទិន្នន័យពីកន្លែងមួយទៅកន្លែងមួយនោះទេប៉ុន្តែវាជាសំណាញ់ប្រមូលផ្ដុំទៅដោយព័ត៌មានដែលនោណាក៏ដោយឲ្យតែនៅលើអ៊ីនធឺណិតគឺអាចទាញយកព័ត៌មានឬឯកសារទាំងនោះបាននិយាយរួមគឺលោក Berners-Lee ជាបុគ្គលដែលបានបង្កើតបណ្ដាញអ៊ីនធឺណិតពួកយើងស្គាល់និងប្រើប្រាស់សពថ្ងៃនេះចាប់តាំងពីពេលនោះអ៊ីនធឺណិតក៏បានបន្តប្រែប្រួលក្នុងរបៀបជាច្រើនថែមទៀតនៅឆ្នាំ1592និស្សិតនិងអ្នកស្រាវជ្រាវមួយក្រុមនៅឯសាកលវិទ្យាល័យរដ្ឋ Illinois សហរដ្ឋអាមេរិកបានបង្កើតកម្មវិធី browserដំបូងបំផុតមួយដែលហៅថា Mosaic ក្រោយមកទៀតថា Netspace Mosaic គឺដូចកម្មវិធី Firefox និង Chrome ដែលយើងប្រើសពថ្ងៃដូច្នោះដែរវាផ្ដល់មធ្យោបាយងាយស្រួលដល់អ្នកប្រើប្រាស់អ៊ីនធឺណិតក្នុងការស្វែងរកព័ត៌មានផ្សេងៗនៅលើ World Wide Web ឬហៅថា Web អ្នកប្រើប្រាស់អាចមើលឃើញពាក្យក៏ដូចជារូបភាពក្នុងទំព័រតែមួយជាលើកដំបូងហើយប្រើមុខងារ Scroll Barនឹងចុចលើលីងបានជាដើមគួរជំរាបថាក្នុងឆ្នាំដដែលនោះសហភាពអាមេរិកបានសម្រេចថាអ៊ីនធឺណិត World Wide Web អាចប្រើប្រាស់សម្រាប់គោលដៅពាណិជ្ជកម្មបាន
ជាលទ្ធផលក្រុមហ៊ុននានាបាននាំគ្នារុះរាន់រៀបចំបង្កើត website រៀងៗខ្លួនហើយសហគ្រិនវិស័យ e-commerce ក៏បានចាប់ផ្ដើមប្រើប្រាស់បណ្ដាញអ៊ីនធឺណិតនេះដើម្បីលក់ផលិតផលដោយផ្ទាល់ទៅកាន់អតិថិជនរីឯពេលចុងក្រោយបំផុតនេះគឺ website ដូចជាបណ្ដាញសង្គមរួមមាន Facebook ឬ Twitter ក៏បានក្លាយជាមធ្យោបាយដ៏ពេញនិយមបំផុតដើម្បីឲ្យមនុស្សគ្រប់វ័យរក្សាការទាក់ទងជាមួយគ្នាជាប់ជានិច្ចពោលគឺពួកវាក្លាយជាផ្នែកមួយដ៏សំខាន់នៃជីវិតរបស់មនុស្សយើងភាគច្រើន។